ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអ្នកតបព័ត៌មានថ្មីមួយមានចំណងជើងថាទីបំផុតករណីគ្រោះថ្នាក់ចរាចរណ៍រវាងរថយន្តបង្កជាមួយរថយន្តលោកអុកញ៉ាដួងឆៃបានដោះស្រាយបញ្ចប់ហើយដោយទទួលបានសំណងត្រឹមតែចំនួនចាតែមុននឹងចូលអត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមប្រិមិត្តកុំភ្លេចចុចនេះសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចាដូចដែលប្រិមិត្តបានទទួលជ្រាបរួចមកហើយដែលកាលពីពេលថ្មីថ្មីនេះវេលាម៉ោងប្រមាណជា 1:30 នាទីឈានចូលថ្ងៃទី13ខែកុម្ភៈឆ្នាំ2020មានករណីគ្រោះថ្នាក់ចរាចរណ៍មួយបានកើតឡើងរវាងរថយន្តដ៏ទំនើបម៉ាករ៉ូរ៉ោយពណ៌សជាមួយចេះសំទោជារបស់លោកអុកញ៉ាដួងឆៃប៉ះជាមួយរថយន្តម៉ាកកាមរីមួយគ្រឿងពណ៌សពាក់ស្លាកលេខភ្នំពេញ PAY1549 នៅចំណុចផ្លូវមនីវងកែងផ្លូវកម្ពុជាក្រមស្ថិតក្នុងសង្កាត់មនោរម្យខណ្ឌ7មករារាជធានីភ្នំពេញចាគូបញ្ជាក់ថានៅយប់ថ្ងៃកើតហេតុរថយន្តម៉ាកកាមរីមានគ្នា4នាក់បើកបរដោយបុរសម្នាក់ក្នុងដំណើរពីលេចទៅកើតតាមបណ្ដោយផ្លូវកម្ពុជាក្រមរហូតមកដល់ចំណុចផ្លូវបែកជា4ក៏ទៅប៉ះជាមួយរថយន្តដ៏ទំនើបម៉ាករ៉ូរ៉យរបស់លោកអុកញ៉ាដួងឆៃខណៈដែលកំពុងធ្វើដំណើរពីទិសខាងជើងមកទិសខាងត្បូងតាមបណ្ដោយផ្លូវមនីវងចាបើតាមការបញ្ជាក់ពីលោកអុកញ៉ាដួងឆៃនៅលើបណ្ដាញសង្គម Facebook អំពីតម្លៃទិញសម្ភារៈជួសជុលរថយន្តដ៏ទំនើបម៉ាករ៉ូរ៉យដោយមិនគិតថ្លៃជួសជុលនិងដំឡើងបាញ់ថ្នាំនោះគឺអស់រហូតទៅដល់ចំនួន141,504 ដុល្លារអេណូចាដែលចំនួននេះគឺអាចយកទៅទិញបានផ្ទះវីឡាមួយខ្នងទៅហើយចាទន្ទឹមនឹងនេះដែរម្ចាស់ភាគីបង្ករថយន្តម៉ាកកាមរីបានព្យាយាមសំពះសំទោសជាច្រើនលើកច្រើនសារដល់លោកអុកញ៉ាដួងឆៃមេត្តាអធិស្ឋានដល់រូបខ្លួនខណៈដែលខ្លួនមានមុខរបរជាអ្នករត់តាក់ស៊ីនិងជាកូនអ្នកកសិករគ្មានលុយឯណាដល់ទៅរាប់100,000ដុល្លារសងនោះចាយ៉ាងណាមិញនៅយប់មិញនេះលោកអុកញ៉ាដួងឆៃបានធ្វើការឡាយជាវីដេអូដោយបានមានប្រសាសន៍លើកឡើងឲ្យដឹងថាជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះគឺត្រូវបានដោះស្រាយបញ្ចប់ហើយដោយលោកអុកញ៉ាដួងឆៃយល់ព្រមទទួលសំណងចំនួន9,000ដុល្លារហើយចំពោះលុយនេះដែរលោកនឹងយកទៅធ្វើកិច្ចការងារមនុស្សធម៌ជាក់ស្ដែងកាលពីពេលថ្មីថ្មីនេះគឺបានយកទៅជួយធ្វើពិធីបុណ្យសពលោកតាស៊ីក្លូម្នាក់អស់ប្រមាណជាង73,000ដុល្លារផងដែរចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា